នេះជារូបភាពនៃស្ទឹងឬក៏ទន្លេតូចមួយដែលយើងឃើញថានេះគឺជាស្នាមខ្សែនៃទន្លេឬក៏ស្ទឹងដែលយើងបានគូសដោយប្រើចូលដែលនឹងរីវើបាទនេះជាខ្សែដែលកើតឡើងនៃការប្រើបែបហ្នឹងហើយយើងឃើញថាផ្នែកនេះគឺជាផ្នែកនៃបរិវេណមួយដែលបង្ហាញអំពីផ្ទៃទឹកទំហំផ្ទៃទឹកនៃទន្លេបាទយើងមានទន្លេពេលឡើងនោះវាធំពេលឡើងអាចមកដល់ប៉ុណ្ណឹងទំហំប៉ុណ្ណឹងអញ្ចឹងខ្សែបន្ទាត់នេះគឺមិនអាចបង្ហាញពីទំហំបានទេហើយម្យ៉ាងទៀតហើយនៃទំហំរបស់ទន្លេនេះគឺទីផ្ដោលលក្ខណៈងាយស្រួលឲ្យអាចបង្ហាញឃើញយ៉ាងច្បាស់នៅលើផែនទីនៅពេលដែលយើងពង្រួមចេញចឹងយើងធ្វើការបន្ថែមបរិវេណនៃទន្លេនឹងដោយការ add new រួចចូលទៅក្នុង add natural feature and political boundary នៅក្នុងនោះយើងអាចជ្រើសរើសយកប្រភេទដូចជាទន្លេដូចជាបឹងជាដើមប៉ុន្តែយើងវាយទៅ W ទៅយើងចេញពាក្យថា water បាទវាទឹកតោះមកយើងចាប់ដើមចុចឲ្យបានពីចំណុចសិនមកឲ្យជាន់គ្នាសិនពីលើគ្នានឹងសិនមកចុចទៅខាងក្រៅហ្នឹងក៏បានហើយយើងទាញវាឲ្យជាន់មកវិញព្រោះយើងចាប់ថាបើកសិតឡើងមកវិញហើយនេះខ្ញុំនៅជាការបង្ហាញខ្ញុំយកខ្លីតាមប៉ុណ្្នឹងសិនខ្ញុំស្មានយកបរិវេណទឹកណាទឹកឡើងជាមធ្យមណាអញ្ចឹងខ្ញុំកំណត់យកតាមប៉ុណ្្នឹងសិនបន្តមកយើងឃើញថាវាមានពណ៌ខុសគ្នានេះគឺជាកំណត់ចាស់នេះកំណត់ថ្មីអញ្ចឹងវាមានលក្ខណៈខ្លាបន្តិចណាតែដល់ពេលដែលបន្ទាប់ពីសួរថាតើវាជាប់គ្នាទេតើប៉ុណ្ណឹងជាន់នៅក្បែរនឹងទេបាទខ្ញុំច្បាស់ណាស់ថាវាមិនជាន់គ្នាទេក្រោយពីទទួលការអនុម័តឬក៏អនុម័តហើយហើយវាសិនជារយៈពេលយូរទៅពណ៌របស់ទឹកតៃទាំងនោះវានឹងមានលក្ខណៈដូចគ្នាតែនៅក្នុងនេះយើងឃើញថារូបរាងដែលយើងបានគូរហ្នឹងបាទវត្ថុដែលយើងបានគូរហ្នឹងគឺត្រូវបានគេអនុញ្ញាតបាទគឺមានន័យថាវាបោះពុំសារដោយសារវត្តធម្មមិនចាំបាច់អនុញ្ញាតបាទហើយយើងអាចគូបន្តទៀតបានអញ្ចឹងខ្ញុំសូមលើកឧទាហរណ៍ត្រឹមប៉ុណ្្នឹង